OK បាទអញ្ញាតគ្រប់ជើស៊ូអ៊ំពុំមិញពុកម៉ែបងប្អូនយើងអស់គ្នាបាទចេញពីឃ្លាំងលក់យន្តអែមរង8បាទបងសូមបញ្ជាក់ជូនតែម្ដងបាទឃ្លាំងលក់យន្តអែមរង8បាទមានទីតាំងតែមួយសាខាអ៊ំពុំមិញអាចសង្កល់បានគឺនៅភូមិថ្នោតធំ2បាទសង្កាត់បឹងតំពុនខណ្ឌមានជ័យរាជធានីភ្នំពេញបាទសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចធ្វើការ chat ចូល page ឬមួយក៏ call តាមរយៈលេខទូរស័ព្ទបងប្អូនមាន3ប្រព័ន្ធគឺប្រព័ន្ធ smart គឺ096បាទប្រព័ន្ធខ្សែខាត់គឺ078បាទប្រព័ន្ធមាត់ហ្វូនគឺ097បាទពុកម៉ែបងប្អូនណាបាទមិនថាពុកម៉ែបងប្អូនចង់បាទវាយដូរសេរីយន្តបាទមិនថាពុកម៉ែបងប្អូនចង់ទិញលុយសុទ្ធបាទមិនថាពុកម៉ែបងប្អូនចង់រំលោះបាទចាប់អារម្មណ៍អាចមកមើលលម្អិតបន្ថែមបាននៅឃ្លាំងបងប្អូនបាទពុកម៉ែបងប្អូនណាបាទលក្ខខណ្ឌបងរំលោះគឺមានឯកសារដូចជាអត្តសញ្ញាណប័ណ្ណធ្វើគ្រួសារនិងលិខិតបញ្ជាក់ប្រាក់ខែបាទអ្នកធ្វើការគឺដូចគ្នាបាទមានអត្តសញ្ញាណប័ណ្ណធ្វើគ្រួសារនិងចុះមើលការងារចាក់ស្ដែងបាទសម្រាប់លុយចូលរួមគឺមានចូលរួមចាប់ពី20%បាទពុកម៉ែបងប្អូនណាបាទចាប់ពី20%ឡើងទៅបាទពុកម៉ែបងប្អូនអាចរំលោះជាមួយធនាគារបាទពុកម៉ែបងប្អូនឯកសារសិក្សាតែ3ថ្ងៃដកឡានណាពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនចង់វាយដោយសេរីរថយន្តក៏បានដែរពុកម៉ែបងប្អូនណាបើកមកឡានមកឃ្លាំងបងប្អូនមកបងប្អូនវាយតម្លៃជូនភ្លាមភ្លាមហើយបាទជូនពុកម៉ែបងប្អូនភ្លាមភ្លាមអត់ឲ្យពុកម៉ែបងប្អូនរងចាំយូរពុកម៉ែបងប្អូនណាបាទឃើញឡានដូចគ្នាវាយតម្លៃជូនពុកម៉ែបងប្អូនភ្លាមភ្លាមតតែម្ដងបាទពុកម៉ែបងប្អូនដែលចង់វាយដូរបាទតើកុំឲ្យខាតពេលយូរបាទថ្ងៃហ្នឹងឃ្លាំង Air 168បាទកាត់រថយន្តចូលស្តុកមួយគ្រឿងទៀតហើយបាទគឺជាប្រភេទបាទ Mitsubishi Triton បាទពុកម៉ែបងប្អូនណាឆ្នាំ022បាទពុកម៉ែបងប្អូនណាបងអូនកាត់ពីម្ចាស់ដើមទី1តតែម្ដងបាទឡាននេះទំតែប្រើបាន10000គីឡូជាងបន្តិចទេពុកម៉ែបងប្អូនណាឆ្នាំ022បាទប្រភេទឡាននេះមានប្រភេទអូតូកប៉តាបាទពុកម៉ែបងប្អូនណាបាទមានកប៉តាប៉ុង2បាទអែមបាទម៉ាស៊ីនវា 2.4L បាទពុកម៉ែបងប្អូនមានតាក់បូបាទអែមមែនតើបាទប្រើមួយសុទ្ធណាពុកម៉ែបងប្អូនណាអែមមែនតើបាទហើយចំពោះឲ្យតម្លៃថ្លៃណូគឺបងអូនដាក់នៅលើក្រង់នឹងស្រាប់ពុកម៉ែបងប្អូនណាបាទចាប់អារម្មណ៍អាចមើលលម្អិតថែមបានបាទទឹកឡាននេះទឹកថ្នាំធានាជូនពុកម៉ែបងប្អូនស៊ីនទាំងកាងមុខក្រោយបាទពុកម៉ែបងប្អូនណាបញ្ជាក់ជូនពុកម៉ែបងប្អូនអត់បាញ់ទេពុកម៉ែបងប្អូនណាបាទឡាននៅថ្មី99.9%បាទពុកម៉ែបងប្អូនណាឡានថ្មីមែនតើបាទពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលនៅឡានតាមខេត្តនិងរាជធានីភ្នំពេញមកមើលបើសិនជាខកជើងខ្ញុំចេញសហុយសាំងទៅវិញពុកម៉ែបងប្អូនណាបាទបើសិនជាមានកន្លែងទាស់បើសិនជាមានកន្លែងស្ទើខ្ញុំចេញសហុយសាំងទៅវិញបាទអានេះគឺថ្មីដូចកេះណាពុកម៉ែបងប្អូនណាបាទម្ចាស់ដើមទិញពីក្រុមហ៊ុនណាពុកម៉ែបងប្អូនបាទធានាឡានធានាឡានអត់កែចកោតបាទធានាឡានបាទចេញពីក្រុមហ៊ុនទាល់តែម្ដងបាទពុកម៉ែបងប្អូនណាបាទអត់មានឡាននាំញោវៀតណាមនាំមកពីអឺថៃកែចកោតអីទេពុកម៉ែបងប្អូនណាឡានម្ចាស់ដើមទិញក្រុមហ៊ុនកោះកេះតតែម្ដងបាទពុកម៉ែបងប្អូនបាទថ្មីពុកម៉ែបងប្អូនណាទឹកឆ្នាំទស្សនាមួយបងប្អូនមកជុំឲ្យច្បកកង់នៅថ្មីថ្មីបាទទឹកឆ្នាំស៊ីនទាំងការមុខក្រោយបាទអត់មានបាញ់មកតក់ឲ្យពុកម៉ែបងប្អូនណាថ្មីមែនទេបាទទស្សនាទឹកឆ្នាំមួយបងប្អូនមកជុំមកពុកម៉ែបងប្អូនណាបាទអែមមែនតើបាទប្រភេទ Triton មួយគ្រឿងនេះពុកម៉ែបងប្អូនណាគិតមើលតម្លៃទៅពុកម៉ែបងប្អូនទៅទិញ3ឲ្យ30បាទកដាស់ពុនតម្លៃប៉ុនវាពុកម៉ែបងប្អូនណា3ឲ្យ30កដាស់ពុនតម្លៃប៉ុនវាពុកម៉ែបងប្អូនជ្រើសយករើសយក Triton មួយគ្រឿងនេះយកទៅប្រើប្រើមួយសុទ្ធបាទស៊ីស៊ីមួយសុទ្ធតិចមែនតើបាទពុកម៉ែបងប្អូនណាចំណាយតិចមែនតើហើយយើងត្រូវការដឹកឌីវនៅតាមខេត្តដឹកបានមួយឆ្ងាញ់បាទពុកម៉ែបងប្អូនណាជិះលក្ខណៈគ្រួសារក៏បានដែរពុកម៉ែបងប្អូនបាទចាស់ដើមទៅប្រើផ្លាកលេខខ្ពស់ផ្លាកលេខ 3O បាទប្រើបាន10000គីឡូជាងតិចពុកម៉ែបងប្អូនណាបាទដៃជើងខ្ចៅចងនៅខៀវហ្មងពុកម៉ែបងប្អូនណាបាទអែមបាទចឹងបាទបងប្អូនបញ្ជាក់ដដែលដដែលថាឡើងមកគឺអត់ខុសផិនភាកទេបាទឡានថ្មីដោយឡានខ្លាញ់គោទាំងពុកម៉ែបងប្អូនណាបាទឡានព្រមម្ចាស់ដើមគាត់ទិញកេះមកបាទគាត់ប្រើបានតិចមែនតើបាទអញ្ចឹងចៅចងនៅកលឺតម្ដងបាទហើយទឹកថ្នាំវាថ្មីពុកម៉ែបងប្អូនណាបាទឡង់រលោងថ្មីជ្រើងតម្ដងបាទទឹកថ្នាំស៊ីនបាទថ្មីពុកម៉ែបងប្អូនបាទអូនបញ្ជាក់ជូនបាទឡានមួយគ្រឿងនេះគឺអត់មានបាញ់សំបីតែមួយតក់ឯពុកម៉ែបងប្អូនណាបាទអត់មានបាញ់ទេបាទបញ្ជាក់ជូនឲ្យចេញលិខិតធានាលើលើទឹកថ្នាំជូនពុកម៉ែបងប្អូនទៀតបាទពុកម៉ែបងប្អូនណាចេញលិខិតធានាលើការប៉ះបុកកាត់តស្ងោដូរពណ៌និងឡានអត់ច្រេះបាទឡានអត់មានប្រវត្តិធ្វើច្រេះឡានអត់មានប្រវត្តិបាញ់ថ្នាំបាទទឹកថ្នាំធានាចេញលិខិតធានាជូនពុកម៉ែបងប្អូនសិនមកជុំតម្ដងបាទពុកម៉ែបងប្អូនណាបាទទៅមើលខាងទឹកថ្នាំមកជុំហើយទៅមើលខាងគ្រឿងក្នុងមួយបងប្អូនហើយទៅមើលខាងបាតក្រោមមួយបងប្អូនតិចបងប្អូនណាបាទខាងគ្រឿងក្នុងរបស់វាបាទប្រភេទកៅអីចុចបាទបងប្អូនណាពុកស្បែកស៊ីនប្រភេទកៅអីចុចបាទអែមមែនទែនបាទបងប្អូនណាអត់មានគ្រាន់កលិតកឡោចទេបាទហើយសម្រាប់ដៃចកោតវាគឺយើងមានបាទ volume ចកោតមានអីមកអែមទាំងអស់តម្ដងបាទបងប្អូនណាបាទហើយប្រភេទអានេះមានកាមេរ៉ាក្រោយបាទបងប្អូនបាទយើងដាក់លេខកញ្ចែមកមានកាមេរ៉ាបាទមកអែមបាទបងប្អូនណាបាទហើយអានេះប៊ូតុងកាបតាបាទបងប្អូនណាប៊ូតុងកាបតាយើងចង់វាយកាបតាក៏បានដែរពេលដែលជាប់ផុងបាទហើយនេះមានកញ្ចក់ក្តោបបាទបងប្អូនណាអានេះ smart key របស់វាបាទសម្រាប់យើងបញ្ឆេះបាទអានេះបញ្ជាកញ្ចក់បាទបងប្អូនណាបាទអែមមែនតើបាទ Triton មួយគ្រឿងនេះបាទឆ្នាំខ្ពស់ហើយបងប្អូនណា022បាទយូរយូរបងប្អូនកាត់បានមួយងាយមានទេបងប្អូនណា។ បាទម្ចាស់គេជិះបាទអត់ងាយលក់ទេប៉ុន្តែដោយសារម្ចាស់នេះគាត់លក់វិញដោយសារគាត់ត្រូវការលុយបាទពុកម៉ែបងប្អូនណាបាទដោយសារគាត់ត្រូវការលុយបង្វិលបាទគាត់លក់វិញបាទពុកម៉ែបងប្អូនណាយូរយូរខ្ញុំកាត់បានមួយប្រភេទ Triton មួយគ្រឿងនេះបាទពុកម៉ែបងប្អូនណាថ្មីមែនតើបាទពុកម៉ែបងប្អូនចាប់អារម្មណ៍មកមើលលំអិតថែមបានឬមួយក៏កក់លុយមកខុសផិនភាកខ្ញុំជូនលុយកក់វិញបាទអត់ឲ្យពុកម៉ែបងប្អូនខកបំណងឯងពុកម៉ែបងប្អូននៅតាមខេត្តណាបាទមើលឃើញហើយកក់លុយឡើងមកយកក៏បានដែរឡើងមកមើលខុសផិនភាកបាទជូនលុយកក់វិញបាទហើយសម្រាប់ឯបាទបាទក្រោមវាអត់មានតន់ច្រេះមកតក់ឲ្យពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនមើលចង់បាទពងវាទៅក្មួយជ្រើងតែម្ដងបាទឡាននេះម្ចាស់គាត់ប្រើនៅពេញទេពុកម៉ែបងប្អូនណាបាទមើលបាទបងប្អូនបាទបាទអែមបាទថ្មីមែនទេបាទហើយមើលក្លុកលៀនមួយបងប្អូនបាទពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនមើលក្លុកលៀនដល់បើឡានប្រើបឹកវើមួយពុកម៉ែបងប្អូនមើលអានេះអត់នៅថ្មីចឹងទេបាទពុកម៉ែបងប្អូនណាបាទបងប្អូន live បាទតាមវីដេអូជូនពុកម៉ែបងប្អូនជាក់ស្ដែងពុកម៉ែបងប្អូនទស្សនាមើលទឹកអឺទឹកថ្នាំហើយមើលក្លុកលៀនមួយបងប្អូនមកមើលដឹងហើយពុកម៉ែបងប្អូនណាបាទហើយបងប្អូនចេញលិខិតធានាទៀតពុកម៉ែបងប្អូនមានលុយបងប្អូនមានរបស់ល្អជូនពុកម៉ែបងប្អូនបាទຕົកចិត្តបាទដេកលក់ស្រួលពុកម៉ែបងប្អូនណាបាទហើយឡានប្រភេទឡានខ្លាញ់គោគឺពុកម៉ែបងប្អូនកាន់លុយដើររមកទឹកគឺអត់ងាយមានទេពុកម៉ែបងប្អូនណាបាទយូរយូរមានមួយទេពុកម៉ែបងប្អូនបាទហើយបើសិនជាពុកម៉ែបងប្អូនទៅកាន់ទៅទិញលើក្រុមហ៊ុនក៏ថ្លៃដែរពុកម៉ែបងប្អូនណាបាទថ្លៃបាទឡានមកទឹកគេខាតហើយភាសាពុកម៉ែបងប្អូនណាជីហើខាតតិចហើយសម្រាប់ឯសភៅបាទទិញពីក្រុមហ៊ុនបាទបញ្ជាក់ជូនពុកម៉ែបងប្អូនមកជូនពុកម៉ែបងប្អូនមើលទាំងអស់បាទពុកម៉ែបងប្អូនណាបាទនេះសភៅទិញពីកេះពីក្រុមហ៊ុនបាទពុកម៉ែបងប្អូនណាបាទមានមួយសេតជូនពុកម៉ែបងប្អូនទាំងអស់មើលបាទពុកម៉ែបងប្អូនណាបាទបាទបញ្ជាក់ជូនពុកម៉ែបងប្អូនបាទអែមបាទឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនមើលប្រអប់តាមតាមបងប្អូនណាបងប្អូនណាបាទថ្មីគ្រឿងក៏ម្ដងបាទចៅឡើង color 7ពណ៌បងប្អូនណាបាទអត់មានស្រេះមកតក់ឯងពុកម៉ែបងប្អូនណាបាទទៅមើលប្លុកម៉ាស៊ីនមួយបងប្អូនបាទម៉ាស៊ីនពងតែឆេះបាទពុកម៉ែបងប្អូនណាបាទម៉ាស៊ីនពងឆេះពុកម៉ែបងប្អូនណាល្អប្រើមែនតើពុកម៉ែបងប្អូនណាជន់ស្ទុះមែនតើបាទពុកម៉ែបងប្អូនបាទវាប្រើតែបោពុកម៉ែបងប្អូនណាស៊ីម៉ាស៊ីនតិចមែនតើបាទពុកម៉ែបងប្អូនបាទបញ្ជាក់ជូនពុកម៉ែបងប្អូនណាបាទចាប់អារម្មណ៍អាចមកមើលលំអិតបន្ថែមបានឬមួយក៏ពុកម៉ែបងប្អូននៅតាមខេត្តកក់លុយខុសផិនភាកបាទជូនលុយកក់វិញបាទពុកម៉ែបងប្អូនណាម៉ាស៊ីនពងឆេះបាទពុកម៉ែបងប្អូនមើលចាក់ចោលពុកម៉ែបងប្អូនណាបាទមើលចាក់ចោលបងប្អូនបាទចៅចោលថ្មីមែនទេបាទពុកម៉ែបងប្អូនណាអត់ទាន់ដោះកន្លងកន្លោចអត់ទាន់មានត្រូវសោសំបីតែមកប៉ុកដែរពុកម៉ែបងប្អូនណាមើលចុះបាទអត់មានស្នាមដោះសោដល់អីទេពុកម៉ែបងប្អូនបាទអែមមែនទេបាទម៉ាស៊ីនឆេះក្តក់លយពុកម៉ែបងប្អូនណាមើលកន្លងនេះបាទពុកម៉ែបងប្អូនណាកន្លងនេះចៅឡើង color មកពុកម៉ែបងប្អូនណាបាទដូចចូលបញ្ជាក់ហើយបញ្ជាក់ទៀតបាទឡាននេះគឺនៅថ្មីបាទ99%ចុច9%បាទពុកម៉ែបងប្អូនណាបាទអែមមែនតើបាទអរគុណច្រើនបាទបងអូនមានវីដេអូបង្ហាញជូនពុកម៉ែបងប្អូនតែប៉ុណ្្នឹងបាទពុកម៉ែបងប្អូនចាប់អារម្មណ៍អាច chat ចូល page ឬមួយក៏ call មកតាមលេខទូរស័ព្ទបាទបងអូននឹងលម្អិតជូនពុកម៉ែបងប្អូនទៀតបាទពុកម៉ែបងប្អូនណាបាទអរគុណច្រើនបាទសម្រាប់ការគាំទ្រទៅលើសេវាកម្មលុចយន្តមករហូតបាទជូនពុកម៉ែបងប្អូនសុខសុវត្ថិភាពទាំងអស់គ្នាបាទអរគុណច្រើនបាទពុកម៉ែបងប្អូនដែលតែងតែគាំទ្រលើសេវាកម្មលុចយន្តមករហូតបាទអរគុណច្រើន។